Move strong, fighter on fire!គូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងទូគីទឹកទី1 Round 1កម្ពុជាទូគី Ladies and Gentlemen មង្គលក្រហម For the red corner Liberty and the blue corner from Turkey Liberty have a record of 16 10 wins and 6 losses no drawwith six victory coming by knockout โอ้ยมักเจอสตาร์របស់ดินเซอร์โอ้ยมาสะอะไรแน่นอนดินเซอร์นี่เลือกจึงขปูนะอะต่อให้บ้างมันต่อទៀតลีนาทียังไม่แจ้โจมาดาคู่ประกวดหะโดยจีมันศึกษาไปลีนาทีเด้มาខ្ញុំมันខ្វល់ទេបាទเอ๊ะលីរធីមង្គលក្រហមមកជើងស្ដាំមកដៃស្ដាំសងវិញលីរធីដើរចូលមកគ្នាបំបាយដៃលោកកញ្ញាកណាធុនសភាមង្គលខៀវមកពីទូគី For the blue corners come from Turkey Dinsa Edim Taha with a record of 22 wins and 3 losses with 9 victory coming by knockoutគាត់ជើងក្រោមពីកីឡាករមង្គលក្រហមលីនាធីឲ្យចង្គំគ្នាទៅវិញទៅមកបាទទូគីនេះមិនមែនទូគីមកចេះតែមកទេបាទចេះគ្រប់គ្រឿងបាទមកជើងស្ដាំបបៃមិញនេះលើកដល់ត្រចៀករបស់កីឡាករលីនាធីបាទសោះលីនាធីទៅទៀតហើយដើរចូលលីនាធីអាងខ្លួនឯងខ្ពស់ជាងផ្ទាស់ជើងក្រោមមួយមិនដួលទេទីនសឺនេះនិយាយពីមុខគេបាទចំមុះស្រួចស្លាមសង្ហាណាបាទចលោជើងបៃស្ដាំមួយអោនតត់ជើងក្រោមចាប់ជើងជាប់លីនាធីដើរចូលហើយមកចេះរាក់ជើងឆ្វេងមកឆ្វេងអាញាក់ដាក់គ្នាមួយឆ្វេងមកដៃមកតត់សងវិញតត់ជើងក្រោមពីនាធីតត់ឆ្វេងមួយទៀតលីនាធីកៃស្ដាំមួយមិនត្រូវអើបបាយចេញនៅលោកធុនសភាដើរចូលបន្តទៀតមកដៃឆ្វេងមកដៃឆ្វេងរៀងខ្លួនមិនតែមិនត្រូវទេឆ្វេងផាយមួយពីក្រោយតត់ជើងក្រោមលីរធីមកដៃស្ដាំមួយមកដៃស្ដាំទៀតតត់ជើងឆ្វេងអាយ៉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 ាអាយយមកកឡាករទូគីនេះគាត់ខ្លាចតែកែងរបស់កឡាករកម្ពុជានេះគាត់ឃុំជាប់រហូតបាទបន្តទៀតចង្គង់ឆ្វេងលោកកញ្ញាកណ្ដាលបបែកបាទចាប់ទឹកទី1 and a round 1ទឹកទី2 round 2បាទឈានដល់ទឹកទី2 round 2បាទនាំមកជូនលោកអ្នកដោយភេសជ្ជៈពើកម្លាំង Boost Strong ខ្លាំងជាងយូរជាងចូលទឹកទី2ហើយវ័យ19ឆ្នាំមែនសម្រាប់ Dinser ប៉ុន្តែអត់ចាញ់ចិត្តជាមួយនឹងបាទបងអកលាកបាទលីរធីទេបាទចូលទឹកទី2នេះបាទចូលម្ដងគឺបច្ចេកសម្លៀកអាយយម៉ាត់បាទម្ដាយ2ដៃអោបជាប់ម៉ាត់ម្ដាយថែមឥឡូវចូលម្ដាយស្ដាំទៀតម្ដាយទៀតឥឡូវអោបជាប់បាទ Dinser នេះចេះចង្គង់នេះណាមិនធម្មតាទេបាទលីរធី
បាទតងន់ចិត្ត1មិនចៅគ្នាទេកឡូស្មើយ៉ាងអត់ខ្វល់ត្រាក់បាមួយជើងកែងមួយសិនពីមុខលោកបាមួយជង្គង់នឹងសើលោកបាមួយជង្គង់ទៀតលីនាទីខ្ទាស់ជាប់លើកបបិលខ្លួនមកជុំចេញសិនគាត់ជើងក្រោមនេះសិនមាត់បដៃទៀតបាទមាត់បដៃចូលរិទ្ធីគាត់ក្រោមមាត់បដៃទៀតនឹងសើនេះរងសិនហើយបាត់សិនបាទបាត់សិនអីយ៉ាក្រោះពីក្រោមមួយបាទមាត់បដៃទៀតពីរិទ្ធីមាត់បដៃថែមដេញសើថែមបានមកជើងក្រោមរិទ្ធីបន្តដើររស់មកកាយទៀតឡើងទៅហើយទៅហើយមាត់បានមកដៃហើយដេញសើឡាយជង្គង់រិទ្ធីសងជង្គង់មិញដែរដេញសើមកកាយអូយល្អមែនទែនបាទបើសិននេះចំណាដឹងថាបែកហើយឥឡូវបន្តទៀតមាត់មកដៃពីរដៃបីដៃអោបជាប់ក៏កាយមួយសងបាពីរដៃដែរពីរដេញសើអោបជាប់ថែមជង្គង់អូយបាទទៅហើយແນ່ດອດດິງເຊີລັດທີລັດທີມາໄດ້ປີໃດລັດທີໄກ່ຫມົກກະໂລດໂອ້ຍອະລະອົກຈອບລັດທີນີ້ອ່າງອ່າງໃດກອດເວງບາອ່າງໃດກອດເວງສູລມັດແນ່ໂຈທີມາໄດ້ຖ້າປີໃດປີໃດຕອດໄປກ້າວໄວ້ຊັ້ນດິງເຊີດິງເຊີດັງຈືງກ້າວបាទសួរទាត់ណាបាទទាត់មែនល្អបន្តិចឥឡូវបន្តដល់ចូលម៉ាត់ម្ដាយពីរដៃម៉ាត់ទៀតទាត់សងពីក្រោមបាទរិទ្ធីទាត់សងវិញដែរឌីងសើឌីងសើចាក់ជើងក្រោមអោបជាប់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 អញ្ញាដាល់អាញែចាញ់ហើយអាញែចាញ់ហើយរិទ្ធីថែមចូលម្ដាយទៀតម្ដាយថែមបាទឌីងសើនេះក៏សងវិញដែររិទ្ធីម៉ាត់បាម្ដាយស្ដាំល្អមែនថែមមកជើងទៀតចូលមកជើងស្ដាំទៀតបាត់ពីដៃ3ដៃអីយ៉ាអីយ៉ាឌីងសើបាត់ណាឌីងសើឥឡូវរិទ្ធីបន្តដែរចូលអោបដែរឌីងសើសងបាន2ជង្គង់វិញញែចេញតទៅមាត់បាត់ដៃរិទ្ធីថែមមកកាយទៀតបាទចូលតែម្ដងមកកាយថែមចូលទៀតមាត់បាត់ដៃឥឡូវនេះចាប់ទឹកចាប់ទឹកទី2ទឹកទី3 round 3ទឹកទី3 round 3មង្គលក្រហមលីរទ្ធីមង្គលខៀវទូគីឌិនសាមកជើងឆ្វេងសងវិញលៀមមកដៃស្ដាំមកគ្នាទៅវិញទៅមកអូយបាយទឹកខ្ចាយអាទឹកឲ្យទឹកបាញ់មិញទៅបាយខ្ទេចគ្នាហើយមកដៃស្ដាំឆ្វេងវិញមកគ្នាលេងដូចបដាសកលអាជីពសោយមួយអត់ត្រូវទេដាក់ចូលជង្គង់ហោះមួយអស់តោះលីរទ្ធីដើរចូលធាក់ស្ដាំមួយអាងជើងវែងដៃវែងលីរទ្ធីអត់ហ៊ានបាទយល់ល្អបាយពីចង្ងាយចឹងឡើយបាទឆ្វេងមួយតមិនត្រូវអើយយ៉ាមានក្បាច់អូយអីយ៉ូយឌិនសើឌិនសើតតជើងក្រោមលីរទ្ធីលីរទ្ធីម៉ាត់ខោឌិនសើឌិនសើកែងហេតតទៀតតជើងក្រោមឌិនសើតជើងក្រោមអូយបីជើងរបស់ឌិនសើ2ធ្វើឲ្យលីរទីទៅបានលោកកញ្ញាកណ្ដាលរាប់ហើយបីជើងរបស់ឌិនសើ6 7 8បាទតទៀតឌិនសើដាក់ចូលហើយសង្ស័យទៅវាយកន្លែងតាលេមកទៅអីយ៉ូយឌិនសើអាយយអត់កើតទេកោសយ៉ាងម៉េចហើយលីរទ្ធី2 3លីរទ្ធីហាក់ដូចជាខូចជើងហើយ4
យ៉ាងម៉េចហើយរាប់2ដងទៅហើយប្រិមត្តសិកជន7 8បាទបន្តការប្រកួតទៀតបាទឌិនសើចាំមើលឌិនសើធ្វើម៉េចទៀតកន្លែងនេះឌិនសើអោបហើយតាផត់ទឹកនេះទេលោកកញ្ញាកដាធនសភាបបែកបាទឌិនសើដើរចូលទៀតទាត់ជើងក្រោមអត់អីទេទាត់ឆ្វេងទាត់ឆ្វេងមកទៀតបាទលីតាទីព្យាយាមប្រើជើងឆ្វេងតែគេកំពុងឈឺនោះដើម្បីកុំឲ្យឌិនសើទាត់ចំជង្គង់ហោះហេហេមួយទៀតអូយអូយយ៉ាងម៉េចហើយទាត់ឆ្វេងលីតាទីហាក់ដូចជាអស់ហើយយ៉ាងម៉េចទៅចាំមើលកន្លែងនេះខត់ទឹកនេះទេខត់ទឹកនេះទេអូយកៃស្ដាំសងវិញចង្គង់ហោះមួយលីតាទីទាត់ជើងក្រោមទាត់ជើងក្រោមមួយទៀតឌិនសើអោបគ្នាទឹកទី3ចិត្តចាប់ហើយសម្លាញ់អូហូយចាប់ទឹកចាប់ទឹកទី3ទឹកទី4 round 4ឈានដល់ទឹកទី4ហើយមង្គលកោហមលីតាទីបង្គោលខៀវឌិនសើឌិនសើឃើញកាឡាទៀតហើយកាឡារត់តែជើងឆ្វេងនឹងទេបាទទាត់ទៀតទាត់មកជើងថែមបាទលីរាធីបន្តដើរចូលរាធីថែមមកជើងអីយ៉ាទាត់មកសាទៀតអោបសិនអោបសិនអោបញ៉ាដល់ញ៉ែចេញហ៎ញ៉ែចេញតដើរចូលឌិនសើលោកបានមកជើងរាធីចាប់ជាប់អឺរករស់កាយមកជើងអត់ទៅអត់ទៅរួចមកបាត់មកដៃនេះល្អមែនតើឥឡូវសងមួយទៀតឲ្យចូលអោបសិនហែមបានមកជង្គង់ចាក់តែនោះបាទចង់ចាក់កង់ក្រោមនឹងតែម្ដងមកជង្គង់ថែមពីរជង្គង់បាទឌិនសើនេះបាទអោបជាប់គឺចេះមកកផ្លេទឹកជង្គង់ទាំងកែងតែមួយបាត់ដៃតែម្ដងនោះមកទៀតថែមបានមកជង្គង់ចាក់មួយទៀតរាធីបន្តបាត់សិនបាត់សិនអីយ៉ាយ៉ាងម៉េចហើយសងចំតែសិនមើលតែប្រកួតបន្តបាទបន្តការប្រកួតបានលោកចូលមកកាយនេះកាយថែឥឡូវចូលអោបសិនអោបជាប់អញ្ញាដាញែកហើយញែកទិញសើគេឡាឡាហើយបើថាគេលីរាធីតែអាសាកាយវិញឥឡូវក្របបានម្ដាយពីរដៃតដាចូលបិទកន្លែងនេះមួយទាត់មកជើងថែមលោកបានចកោវិញពីឌិងសើរាធីថែមមកជើងរុះកាយបន្តទៀតអោបជាប់អោបជាប់បិទសិនបិទសិនបិទកន្លែងនេះអត់អីទេអត់អីទេបន្តការប្រកួតបានអោបតដើរចូលអាលីរាធីមើលកន្លែងញាក់មួយលុកបាត់ម្ដាយស្រាលស្រាលទេអាឌិងសើឌិងសើរមើលឱកាសទាត់ជើងឆ្វេងម្ដងតាមជើងឆ្វេងទៀតតដើរចូលលុកបាត់មួយជើងទៀតអានឌិនសើរាធីរាធីចលោជើងមួយសិនបាត់ម្ដាយខាងលើបាទឃើញបច្ចេកទេសរាធីណាគាត់ទឹកពីកន្លងទៅគឺគាត់ដាក់ម៉ាត់ដៃលោនោះគឺចូលល្អល្អមែនតើបាទឌិនសើដកថយបាទចូលទឹក3នេះទឹក4បាទរៀងប្របាតែបាទឌិនសើដឹងកន្លែងបិទហើយបន្តដើរចូលឌិនសើឌិនសើអត់ទេរិទ្ធីរិទ្ធីឌិនសើទាត់បានមួយជើងទៀតអារកាសលូបអាយ៉ាក្រោះពីក្រោមមួយសិនជើងថែម្ដាយទៀតពីឌិនសើហ
បាទឌីងសឺនេះលូកបានបាទប៉ាកែឆ្មក់ណាបាទលូកបានលឿនលឿនឥឡូវអោបជាប់អោបជាប់ហាតើហើយមកកែងថែអោបនេះហើយចាប់ទឹកទី4ចាប់ទឹកជាគូចុងក្រោយទឹកទី5ដែលជាទឹកដាច់ព្រាត់ទឹកចុងក្រោយ final round បង្គោលក្រហមលីរាធីបង្គោលខៀវកីឡាករទុកគីឌិនសាអេដមតាហាបាន5ទឹកហើយគូនេះបាទលីរាធីតាចោជើងឆ្វេងរបស់ឌិនសាធាក់លីរាធីជាជាមធ្វើឲ្យផ្ដាច់ឌិនសាបានសិនជាអាចវិឌិនសើឲ្យសន្លប់បានឈ្នះតាមមកដៃស្ដាប់មួយឆ្វេងស្ដាប់របស់ឌិនសើកៃស្ដាប់ខុសពីឌិនសើលីដាធីអោបជង្គង់ឆ្វេងរបស់ឌិនសើលោកធនសភាបំបាយបាទតទៀតណាចូលរបស់លីដាធីណាចូលអាមេទាត់ឆ្វេងខំឲ្យមកនេះអូយមកដៃឆ្វេងស្ដាប់របស់ឌិនសាស្ដាប់មួយទៀតអាប់បបាយចេញលេងល្ងាចនេះគឺយើងមានគង់សម្បោហើយនឹងមានសារៈជួបជាមួយនឹងកីឡាករថៃនៅវេលាម៉ោង6ល្ងាចនៅសង្វៀនស្ទូឌីយោស្ទឹងមានជ័យសប្ដាហ៍ក្រោយយើងមានធីវរិទ្ធនៅសង្វៀនប៊ូស្រងនេះឯងរួមជាមួយនឹងសុកសវណ្ណនឹងជួបជាមួយកីឡាករថៃថ្ងៃអាទិត្យសប្តាហ៍ក្រោយបាទលីរាធីឆ្វេងស្ដាំជង្គង់អូយបាទកន្លែងមិញនេះហាក់ដូចជាឱកាសរបស់លីរាធីទៅហើយព្រោះអាឌិនសើហាក់ដូចជាថយថមថយកម្លាំងកំបាញ់មិញតាចូលរាធីទាត់ជើងស្ដាំទាត់ឆ្វេងបាទអស់រៀងខ្លួនហើយគីឡូទៅងន់70គីឡូក្រាម71គីឡូក្រាមបាទ71គីឡូក្រាមគេមើលទៅធំដល់ហើយបាទបាទហើយខ្ញុំនេះ67 68ដែរមើលទៅដល់ស្ដើតទៀតណាបាន5ទឹកបាន5ទឹកហើយសម្លាញ់បាទយើងកុំសម្រាប់គ្នាចេះនិយាយគ្នាហ្នឹងនិយាយទុកគីបាទនឹងនិយាយថាម៉េចទេលោកដាវីតអត់ចេះនិយាយទេទុកគីស្គាល់តែកីឡាករបាទតទុកគីមួយចំនួនបាទតឆ្វេងមួយណែណែណែងាយបាទចេះអេដឺឌិនសើអេដេមតាហានេះជាប្រិយភាពទៀតសោយស្ញិញតតក្រោមថាថាចិត្តចាប់ទឹកហើយសម្លាញ់កុំវាយគ្នាឈឺឈឺពេកចាប់ទឹកទៅហើយចាប់ទឹកទី5 5ទឹកពេញគូកម្ពុជាជួបជាមួយនឹងទួរគីបង្គោលក្រហមលីរាធីឬក៏បង្គោលខៀវឌិនសើអេដេមតាហាថ្ងៃនេះគូអន្តរជាតិយើងមុននេះគឺស្មើគ្នាយើងចាំមើលគូអន្តរជាតិទី2ចុងក្រោយនេះចេញជំនះបានទៅលើកីឡាករកម្ពុជាឬក៏កីឡាករទូគីយើងចាំមើលទាំងអស់គ្នាទស្សនារូបភាព highlight ការប្រកួតពេញ5ទឹករបស់កីឡាករទាំងពីរ
បាទឃើញថាកីឡាករតូគីនេះមិនមែនលំទេណាចេះមួយកំ ple បាទទាំងកែងជង្គង់ជើងម៉ាត់ចេះទាំងអស់ខៀវឬក្រហមបង្គោលខៀវកីឡាករឌិនសឺអ្នកកីឡាករបង្គោលក្រហមលីរិទ្ធីដោយពិតទូ